Nyamutasa bhagavato arahato sammasambuddhassa. Nyamutasa bhagavato arahato sammasambuddhassa. Nyamutasa bhagavato arahato sammasambuddhassa. Khnyom prakaruna som namaskar champu preah damien preah phie preah sammasambuddh preah angnu. Prom tiang pratho nang preah araya song. ដោយសេចក្តីគោរពដោយចិត្តជ្រះថ្លាសពសពកាលដំណអំពីបទនមស្ការដោយសង្ខេបបែបខ្លីនេះទៅអាត្មាភាពនឹងសូមលើកឡើងអំពីពុទ្ធប្រវត្តិដែលជារឿងរ៉ាវរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងចាប់តាំងពីព្រះអង្គទ្រង់បានត្រាស់ដឹងរហូតដល់ទ្រង់ចូលកាន់បរិនិព្វានដើម្បីផ្សព្វផ្សាយតាមរលក ទិដកាវិជ្ជាសំឡេងព្រះធម៌១២០ចុចចិត្តសប្បរហូតពេលចាប់ផ្តើមមកហឺតទុកចិត្តទីសណ្ដាប់សម្រាប់ពុទ្ធបរិស័ទដែលជាអ្នកស្នេហាស្រឡាញ់ចូលចិត្តនៅព្រះធម៌ទុកចិត្តទីសណ្ដាប់ដោយតទៅផោសាទវោអស់លោកសាទសពបរោះប្រុសស្រីទាំងឡាយព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងចាប់តាំងពីទ្រង់បានត្រាស់ដឹងហើយក្នុងរវាងបឋមពោធិកាលរហូតដល់ចូលកាន់ព្រះបរិនិព្វានតើព្រះអង្គបានបំពេញកិច្ចអ្វីខ្លះហើយអរិយបទរបស់ព
អំពីករណីកិច្ចនៃព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់ព្រះអង្គដោយតទៅនេះតែក្នុងទីនេះថ្មភិបសូមលើកយកករណីកិច្ចនៃព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងគឺព្រះសមណៈគោតមដោយតទៅករណីកិច្ចឬកិច្ចការរបស់ព្រះសម្មាសម្ពុទ្ធដែលទ្រង់បានត្រាស់ទ្រង់បានបំពេញឬទ្រង់បានធ្វើក្នុង 1 ថ្ងៃមួយយប់ហៅថាពុទ្ធកិច្ចកិច្ចដែលព្រះសម្មាសម្ពុទ្ធត្រូវធ្វើពុទ្ធកិច្ចនោះមាន 5 យ៉ាងគឺទី 1បរិភោទកិច្ចកិច្ចដែលព្រះសម្មាសម្ពុទ្ធត្រូវបំពេញមុនពេលផាត់គឺតាំងពីអរុណរះទៅទួលនឹងថ្ងៃត្រង់ទី 2បច្ឆាភោទកិច្ចកិច្ចដែលព្រះពុទ្ធត្រូវបំពេញ ក្នុងពេលខាងក្រោយផាត់គឺតាំងពីថ្ងៃបែរទៅទួលនឹងពេលប្រលប់ទី 3បរិមយាមកិច្ចបរិមយាមកិច្ចកិច្ចដែលប្រពុតត្រូវបំពេញក្នុងយាមខាងដើមនៃរាត្រីគឺតាំងពីពេលប្រលប់ទៅទួលនឹងពេលពាក់កណ្ដាលអាធ្រាត្រនិងប្រហែលពីម៉ោង 18:30 ដល់ម៉ោង 21:30 បឋមយាម នឹងញាតិញោមចពុតបរិស័ទពេលនឹងអញជិះពេលបឋមយាមទី 4មជ្ឈិមយាមកិច្ចមជ្ឈិមយាមកិច្ចកិច្ចដែលប្រពុតត្រូវបំពេញក្នុងយាមកណ្ដាលនៃរាត្រីនៅមជ្ឈិមយាមញាតិញោមគឺពេលកណ្ដាលអាធ្រាត្រប្រមាណម៉ោង 26:30 នាទីដល់ម៉ោង 1:30 នាទីនឹងយើងហៅថាមជ្ឈិមយាមទី 5បច្ឆិមយាមកិច្ច បច្ឆមយាមកិច្ចកិច្ចដែលប្រពុតទ្រង់បំពេញក្នុងយាមខាងចុងនៃរាត្រីគឺតាំងពីពេលកណ្ដាលអាធ្រាត្រទៅទួល ព្រះពុទ្ធអង្គទ្រង់បំពេញដោយម្ដេចខ្លះបរិភោទកិច្ចទ្រង់តើនឡើងពីព្រលឹមហើយទ្រង់ធ្វើបរិកម្មគឺជំរះសរីរាងរបស់ព្រះអង្គមានលោកព្រះភ័ក្រជាដើមដើម្បីអនុគ្រោះដល់ឧបាទ្ថាកៈរបស់ព្រះអង្គផងដើម្បីសុខភាពព្រះអង្គផងញាតិញោមឃើញទេសូម្បីតែព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គគិតអំពីសុខភាពរបស់ព្រះអង្គដែរ លុះធ្វើបរិកម្មរួចហើយទ្រង់យាងគួងលើពុទ្ធាសនៈរងចាំភក្ខារចវេលាភក្ខាអាចារវេលានឹងគឺវេលាត្រាច់យាងទៅបណ្ឌិតបាតកាលបើភក្ខាអាចារវេលាមកដល់ហើយទ្រង់ស្លៀកស្បង់ចៃពកវត្តពួនចង្កេះក្លុំចីវរ នឹងឯងតាមធម្មតារបស់ព្រះពុទ្ធទាំងឡាយមានប្រហោះកាន់បាតពេលទ្រង់យាងទៅបណ្ឌបាតក្នុងស្រុកនៃគុំជួនបតឬរាជធានីណាមួយជួនកាលទ្រង់យាងទៅតែមួយព្រះអង្គឯងជួនកាលទៅក៏មានភិក្ខុសង្ឃជាបរិវារហែហោមទៅជាមួយជួនកាលទ្រង់យាងទៅដោយដំណើរជាប្រក្រតី ជួនកាលទ្រង់យាងទៅដោយប៉ាដេហានឹងការយាងទៅបណ្ឌបាតក៏ដូចជាយាងទៅប្រសាទញាតិញោមចពុតបរិស័ទតោងជ្រាបអញ្ចឹងនៅក្នុងបរមត្ថចោតិកាអដ្ឋកថានៃខុទ្ទកនិកាយបានបញ្ជាក់ថាដំណើររបស់ប្រពុតទ្រង់យាងទៅកាន់ចារកមាន 2 យ៉ាងគឺទី1តវិតចារកទី 2អតវិតចារក កាលបើព្រះអង្គទ្រង់ប្រមាល់មើលទៅឃើញបុគ្គលណាមួយមានឧបនិស្ស័យចាស់ខ្លាគួរសម្រេចមគ្គផលបានបុគ្គលនោះទោះស្ថិតនៅទីឆ្ងាយយ៉ាងណាក៏ដោយក៏ព្រះអង្គទ្រង់យាងទៅដោយដំណើររហ័សដោយជាកាលដែលទ្រង់យាងទៅទទួលបំផលិមានុបគឺព្រះមហាកាសបៈក្នុងចម្ងាយផ្លូវ 3 គៀវុតក្តីទ្រង់យាងទៅទូលមានអាលវកយៈនិងអង្គុលិមៀលចម្ងាយផ្លូវ 3 យោជន៍ក្តីយាងទៅទូលមានព្រាមឈ្មោះបកកសាតេ
ទៅដល់ទីនោះព្រះអង្គបានយាងទៅទទួលស្ដេចមហាកបិនក្នុងចម្ងាយផ្លូវ40យោជន៍ក្តីយាងទៅទទួលស្ដេចមហាកបិនក្នុងចម្ងាយផ្លូវ130យោជន៍ក្តីគឺទ្រង់យាងទៅដោយរហ័សដោយមួយរំពេច ណាយាងទៅនឹងរហ័សដោយប៉ាដេហាញាតិញោមដោយរិទ្ធរបស់ព្រះអង្គណានឹងញាតិញោមជ្រាបអញ្ចឹងដោយរិទ្ធរបស់ព្រះអង្គគឺព្រះអង្គទៅលឿនរហ័សមួយរំពេចព្រះអង្គសម្ដែងប៉ាដេហាទៅនឹងហើយលឿនណាស់ញាតិញោមចពុតបរិស័ទដោយរិទ្ធរបស់ព្រះអង្គហ្នឹងអញ្ចឹងពុទ្ធដំណើរនេះហៅថាតវិតចារកៈ អញ្ចឹងតវិតចារកៈហ្នឹងគឺសម្ដែងអំពីពញ្ញូលអំពីការធ្វើដំណើរទៅប្រោះសត្វដែលមាននៅបនិស័យជាមួយនឹងព្រះអង្គដែលជាសាវកហ្នឹងហើយគឺព្រះអង្គទ្រង់យាងទៅដោយរហ័សព្រះអង្គទ្រង់សម្ដែងប៉ាដេហាទៅសម្ដែងប្រោះសាវកនោះដើម្បីឲ្យសាវកនោះឯងបានដល់នៅព្រះអរហន្ត ញ៉ាងទៀតបើមិនមានកិច្ចការអ្វីប្រញាប់ប្រញាល់ទេទ្រង់យាងទៅតាមស្រួលដោយកិច្ចបិណ្ឌបាតជាដើមគឺទ្រង់យាងទៅហោហែអញ្ចឹងញាតិញោមតាមលំដាប់តាមស្រុកនៃគុំជួនបតដោយដំណើរប្រក្រតីដើម្បីអនុគ្រោះសត្វលោកហៅថាអតវិតចារក គូឲ្យអស់ចាណាស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយរាល់ៗផ្លូវដែលប្រពុតព្រះអង្គទ្រង់ធ្វើដំណើរទៅតែងតែមានខ្យល់ស្រទន់បក់ផាត់ធ្វើឲ្យផែនដីនឹងឯងរលេងស្អាតពពួកវលីហកៈទេវបុត្របញ្ចេញដំណក់ទឹកស្រោចស្រាប់ផ្លូវរងាប់នៅលំអងទូលីមិនឲ្យហុយឡើងបានជាមួយគ្នានេះទៀតសោតមានខ្យល់មួយប្រភេទញាតិញោមបក់ប្រមោ នាំយកផ្កាទាំងឡាយផ្សេងផ្សេងមករោយរាយតាមផ្លូវពេលដែលព្រះពុទ្ធអង្គដាក់ព្រះបាទាទៅលើផែនដីផែនដីនោះឯងរៀបស្មើទាំងអស់ជួនកាលមានផ្កាឈូករត់ប្រកបដោយសម្ផស្សដ៏ទន់ល្មើយផុសឡើងទទួលរងព្រះបាទទាំងគូគ្រប់គ្រប់ជំហានរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើង រស្មីទាំងប្រមួយពណ៌គឺពណ៌ខៀវពណ៌លឿងពណ៌ក្រហមសហង្សបាទនិងពណ៌ផ្លេកពុនរាយផ្សាយចេញអំពីសរីរៈរបស់ព្រះអង្គចាំងចេញទៅគ្រប់ទិសទាំងពួងសត្វទាំងឡាយមានដំរីសេះបាក់សាបាក់សីជាដើមដែលស្ថិតនៅក្នុងលំនៅរៀងៗខ្លួន ក៏បញ្ចេញសំឡេងតាមដំណើររបស់ខ្លួនគ្រឿងដូរតន្ត្រីទាំងឡាយមានស្គរពិនពាទជាដើមក្តីគ្រឿងអាភរណៈទាំងឡាយអពៈឯដកាយនៃមនុស្សទាំងឡាយក្តីក៏លាន់ឮសំឡេងឡើងដូច្នោះដែរមនុស្សទាំងឡាយរមែងដឹងបានថា ថ្ងៃនេះឯងព្រះសម្មាសម្ពុទ្ធទ្រង់យាងមកបិណ្ឌបាតក្នុងទីនេះដោយសញ្ញានេះឯង មនុស្សទាំងឡាយស្លៀកពាក់ស្អាតបាតកាន់គ្រឿងសក្ការៈទាំងឡាយមានផ្កាកម្រងនិងគ្រឿងក្រអូបជាដើមចេញអំពីផ្ទះទៅឈររងចាំតាមចន្លោះចន្លោះផ្លូវណាសម្រាប់បូជាដើម្បីបូជាព្រះអង្គដោយគោរព ហើយថ្វាយបង្គំសូមអារាធនានិមន្តភិក្ខុសង្ឃអ្នកមានសទ្ធាខ្លះទៅក៏ទទួលភិក្ខុ10អង្គខ្លះ20អង្គខ្លះ50ខ្លះ100អង្គខ្លះតាមសទ្ធាដែលខ្លួនអាចទទួលបានតាមលទ្ធភាពដែលខ្លួនអាចធ្វើទៅបានដូចញាតិញោមសពថ្ងៃដែលមានសទ្ធាញាតិញោមខ្លះនិមន្តព្រះសង្ឃ5អង្គ10អង្គ20អង្គ30សិបអង្គរហូតដល់200អង្គក៏មានដែរមកទទួលផាត់ នៅផ្ទះរបស់ខ្លួនអ្នកខ្លះទៅទទួលបាតពីព្រះអង្គហើយអរិទ្ធនីព្រះអង្គឡើងគួងលើពុទ្ធាសនៈដើម្បីថ្វាយចង្ហាន់បិណ្ឌបាតដោយសេចក្តីគោរពចំពោះព្រះដ៏មានប្រភិក្រោយពីធ្វើផតកិច្ចរួចហើយព្រះអង្គទ្រង់សម្ដែងធម្មទេសនាអនុលោមទៅតាមអធ្យាស្រ័យ អនុលោមទៅតាមអធ្យាស្រ័យឬឧបនិស្ស័យនៃមនុស្សទាំងឡាយនោះឯង មនុស្សអ្នកស្ដាប់ព្រះធម៌ទាំងនោះខ្លះស្ថិតនៅក្នុងសរណគមខ្លះបានស្ថិតនៅក្នុងសិល5ខ្លះសម្រេចគុណធម៌វិសេសមានសោតាបត្តិផលជាដើម
ខ្លះទៀតទៅក៏នឿយណាយក្នុងកម្មគុណទាំងឡាយចេញទៅបួសក្នុងព្រះពុទ្ធសាសនាឃើញញាតិញោមដោយសម័យនោះគឺអ្នកដែលស្ដាប់ធម៌ព្រះអង្គគឺទទួលបានទទួលយករតនត្រ័យគឺថ្វាយខ្លួនដល់នៅព្រះរតនត្រ័យជាទីពឹងទីរលឹកដល់នៅរតនត្រ័យដល់នៅសារណគមនិងសិលជាទីពឹងទីរលឹកស្មើដល់ជីវិត ជាមួយគុណម្ចាស់អង្គណាញាតិញោមមានសទ្ធាជ្រះថ្លាជាមួយគុណម្ចាស់អង្គនោះឬក៏ញាតិញោមជាយាមស្ដាប់ជារៀងរាល់ថ្ងៃអញ្ចឹងទៅចំចំណុចណាមួយត្រូវចំបេះដូងរបស់ញាតិញោមជាពុទ្ធបរិស័ទពេលនោះក៏ញ៉ាំងចិត្តឲ្យជ្រះថ្លាកើតឡើងក៏មានដែរ អញ្ចឹងហើយព្រះអង្គទ្រង់ត្រឡប់មកវិញគឺមានន័យថាព្រះអង្គទ្រង់អនុគ្រោះមហាជួនដោយធម្មទេសនាយ៉ាងនេះហើយក៏ទ្រង់ក្រោកចាក់ពុទ្ធាសនៈយាងទៅកាន់វត្តរបស់ព្រះអង្គវិញលុះទៅដល់វត្តហើយទ្រង់យាងទៅគួងលើបវរពុទ្ធាសនៈដែលគេតាក់តែងថ្វាយក្នុងមណ្ឌលមាលដ្ឋានគឺសាលាដំណាក់នៃភិក្ខុជាអាកនតកៈញាតិញោម ទ្រង់រងចាំណាបរិយោសានកិច្ចគឺកិច្ចនៃភិក្ខុទាំងឡាយកាលបើឧបត្ថាកៈទូលថ្វាយថាភិក្ខុទាំងឡាយមានភត្តកិច្ចសម្រាប់អស់ហើយទើបទ្រង់យាងចូលគន់តកត់របស់ព្រះអង្គវិញគឺទោះបីជាព្រះអង្គឆាន់ចង្ហាន់បិណ្ឌបាតហើយមុនភិក្ខុសង្ឃទាំងឡាយក៏ដោយញាតិញោមព្រះអង្គទ្រង់មិនក្រោកចាកអាសនៈមុនភិក្ខុទាំងឡាយទេព្រះអង្គរងចាំតតែភិក្ខុសង្ឃឆាន់ រួចរាល់គ្រប់ព្រះអង្គចឹងទៅទើបព្រះអង្គទ្រង់ក្រោកឡើងយាងទៅគន់តកត់របស់ព្រះអង្គកិច្ចវត្តនេះគឺជាធម្មតារបស់ព្រះពុទ្ធទាំងឡាយករណីយកិច្ចបែបនេះហៅថាបុរេភតកិច្ចកិច្ចវត្តនេះគឺជាធម្មតារបស់ព្រះពុទ្ធទាំងឡាយករណីយកិច្ចបែបនេះហៅថាបុរេភតកិច្ចទី២បច្ឆាភតកិច្ច ក្រោយពេលដែលឧបត្ថាកៈភិក្ខុរៀបចំពុទ្ធាសនៈណត្រង់របៀងនៃគន្ធកត់រួចហើយរបៀងនឹងគឺគៀននេះញាតិញោមនៅគៀនញាតិញោមមានផ្ទះញាតិញោមរៀបប្រសងមកម្ខាងអញ្ចឹងទៅហើយញាតិញោមអង្គុយនៅពីមុខអញ្ចឹងមិនបាច់ចាំឆ្ងល់ទេណាញាតិញោមជាពុទ្ធបរិស័ទនឹងនៅក្នុងរបៀងនៃគន្ធកត់រួចហើយភិក្ខុទាំងឡាយមកជួបជុំអស់ហើយព្រះអង្គក៏ទ្រង់គួងលើពុទ្ធាសនៈនោះទ្រង់ប្រទាននៅឱវាទដល់ភិក្ខុទាំងឡាយនោះថា អបមាទេអ្នកសម្បាទេថាមនាលភិក្ខុទាំងឡាយចូលញ៉ាំងប្រយោជន៍របស់ខ្លួនឲ្យសម្រេចដោយសេចក្តីមិនប្រមាទចោះព្រោះថាភាពនៃខ្លួនជាមនុស្សគឺសត្វទាំងឡាយបានដោយកម្រការកើតឡើងនៃព្រះពុទ្ធគឺសត្វទាំងឡាយបានដោយកម្រ ព្រះសទ្ធម្មគឺសត្វទាំងឡាយបានដោយកម្រក្រៃលែងការដល់ព្រមដោយសទ្ធាគឺសត្វទាំងឡាយបានដោយកម្របពជាគឺសត្វទាំងឡាយបានដោយកម្រ
ការស្ដាប់ព្រះសទ្ធម្មក៏គឺសត្វទាំងឡាយបានដោយកម្របណ្ដាលភិក្ខុដែលស្ដាប់ឱវាទរបស់ព្រះពុទ្ធអង្គបរមគ្រូនៃយើងហើយភិក្ខុខ្លះក្រាបទូលសួរអំពីកម្មដ្ឋាននិងសូមឲ្យព្រះអង្គសម្ដែងអំពីកម្មដ្ឋានដើម្បីរៀនសូត្រក្រោយពីសម្ដែងចប់ហើយភិក្ខុខ្លះក៏ថ្វាយបង្គំត្រឡប់ទៅកាន់រដ្ឋឋាននិវាសនៈរបស់ខ្លួនរៀងរៀងខ្លួនភិក្ខុរូបខ្លះចូលទៅកាន់ព្រៃភិក្ខុខ្លះទៀតទៅចូលទៅកាន់រុក្ខមូលញាតិញោមជាពុទ្ធបរិស័ទភិក្ខុខ្លះទៅកាន់ភ្នំជាដើមដើម្បីធ្វើសមណធម៌រៀងរៀងអង្គកាលបើព្រះអង្គទ្រង់ប្រោសប្រទានអាវាទដល់ភិក្ខុសង្ឃរួចហើយទ្រង់ក៏យាងចូលទៅក្នុងគន់តកតវិញហើយសម្រាប់សៃហសៃយះញាតិញោមជាពុទ្ធបរិស័ទសម្រាប់សៃហសៃយះហ្នឹងគឺព្រះអង្គទ្រង់បទុំដូចជាសត្វសៃហអញ្ចឹងដោយចំហៀងខាងស្ដាំតែមួយស្របក់ទេព្រះអង្គទ្រង់មិនបទុំយូរទេណាញាតិញោមជាពុទ្ធបរិស័ទភាសាបទុំហ្នឹងយើងសម្រាប់ប្រើចំពោះព្រះសម្មាសម្ពុទ្ធឬក៏ស្ដេចភាសាមនុស្សធម្មតាគឺសម្រានភាសាប្រសងគឺសង្ឃណាញាតិញោមសម្រាននឹងឯងអញ្ចឹងព្រះអង្គទ្រង់ផ្ទុំមួយស្របក់ទ្រង់ក្រោកឡើងប្រមាលមើលនៅឧបនិស្ស័យនៃសាទក្នុងភាកទី2ក្នុងសាយនហសម័យតាមធម្មតាព្រះអង្គគួងនៅក្នុងស្រុកនិគមឬវត្តណាមួយតែដល់សាយនហសម័យមហាជួនប្រុសស្រីតែងស្លៀកពាក់ស្អាតបាតកាន់គ្រឿងសក្ការៈបូជានាំគ្នាមកប្រជុំក្នុងទីវត្តដើម្បីស្ដាប់ព្រះធម៌ទេសនារបស់ព្រះអង្គព្រះអង្គតែងទ្រង់សម្ដែងធម៌ទេសនាតាមសមគួរដល់ឧបនិស្ស័យរបស់សត្វនឹងពេលវេលាពុទ្ធកិច្ចនេះហៅថាបច្ឆាផតកាលឬយើងហៅថាបច្ឆាផតកិច្ចទី3បរិយាមកិច្ចបរិយាមកិច្ចលុះមានផតកិច្ចសម្រាប់ហើយវេលាចិត្តចូលបរិយាមព្រះអង្គក្រោកចាកពុទ្ធាសនៈព្រះអង្គទ្រង់ក្រោកចាកពុទ្ធាសនៈចូលទៅក្នុងបន្ទប់ទឹកដែលឧបាថាកភិក្ខុតតែងថ្វាយភិក្ខុជាឧបាថាកនាំយកពុទ្ធាសនៈមករៀបចំក្នុងទីបរិវេណនៃគន្ធកតព្រះអង្គស្រង់វារីរួចគឺព្រះអង្គស្រង់ទឹកញាតិញោមពេលដែលព្រះអង្គស្រង់ទឹករួចទ្រង់ឈៀងព្រះអង្គសាមខាងឡើងគួងលើពុទ្ធាសនៈណាញាតិញោមស្រង់ទឹករួចទៅព្រះអង្គទ្រង់ស្លៀកអន្តរាវាសកៈមានជាន់2ទ្រង់ក្រវាត់កាយដោយវត្ថពួនទ្រង់កងឧត្តរាសង្គៈទ្រង់ក្រងឧត្តរាសង្គៈឈៀងព្រះអង្គសាមខាងព្រះអង្គសានឹងស្មាញាតិញោមឡើងគួងលើពុទ្ធាសនៈក្នុងទីបរិវេណនោះភិក្ខុទាំងឡាយចេញពីទីផ្សេងផ្សេងមកគាល់ព្រះអង្គដើម្បីស្ដាប់ធម្មទេសនារបស់ព្រះអង្គបណ្ដាភិក្ខុទាំងឡាយដែលបានស្ដាប់ធម្មទេសនារបស់ព្រះអង្គភិក្ខុខ្លះទូលសួរពីកម្មដ្ឋានភិក្ខុខ្លះទូលសួរពីបណ្ដាផ្សេងផ្សេងបណ្ដាបញ្ហាផ្សេងផ្សេងដល់ព្រះសម្មាសម្ពុទ្ធដើម្បីឲ្យព្រះអង្គដោះស្រាយប្រាប់តាមបំណងរបស់ខ្លួនរហូតដល់អស់ពុរិយាមករណីយកិច្ចនេះឯងហៅថាពុរិយាមកិច្ចទី4មជ្ឈមយាមកិច្ចមជ្ឈមយាមកិច្ចកាលបើដល់ទីបំផុតនៃពុរិយាមកិច្ចកន្លងទៅភិក្ខុទាំងឡាយនោះឯងក្រាបថ្វាយបង្គំថយទៅកាន់លំនៅរៀងរៀងខ្លួនវិញពេលនោះទេវតាទាំងឡាយទាំង10,000លោកធាតុបានឱកាសហើយក៏នាំគ្នាចូលមកគាល់ព្រះមានប្រភាកទូលសួរពីបញ្ហាផ្សេងផ្សេងតាមចំណល់របស់ខ្លួនមានជាច្រើនប្រការដែលអត្ថកថាចារ្យបានស្រង់ទុកក្នុងគម្ពីរសង្យុត្តនិកាយត្រង់ទេវតាសង្យុត្តមានជាអាចដូចជាកន្តតសោតអវៈនៈរោបសោតចរិយសោតមត្តសោត
ព្រះសាស្តាក៏ទ្រង់ដោះស្រាយបញ្ហាតាមចំណល់នោះនោះដារាបដល់មជ្ឈមយាមយ៉ាងនេះហៅថាមជ្ឈមយាមកិច្ចទី5បច្ឆមយាមកិច្ចកាលបើមជ្ឈមយាមកន្លងផុតទៅព្រះសាស្តាទ្រង់ចែកបច្ឆមយាមជា 3 ចំណែក ចំណែកទី1ទ្រង់យាងចង្ក្រមដើម្បីសម្រួលអវយវៈសរីរាងរបស់ព្រះអង្គឲ្យផុតចាកសេចក្តីខ្ជិលឬធន់ទ្រាន់ផ្សេងៗដែលមកបៀតបៀនព្រះអង្គចំណែកទី2ទ្រង់យាងចូលកនតកត់សម្រេចសៃហសៃយៈចំណែកទី3ទ្រង់តើនឡើងគួងប្រមាល់មើលនៅឧបនិស័យនៃសត្វ ដែលបានសាងទុកមកដោយអំណាចនៃកុសលទាំងឡាយមានទាននឹងសិលជាដើមទុកក្នុងសំណាក់ព្រះពុទ្ធមុនទោះបីសត្វទាំងឡាយនោះឯងស្ថិតនៅក្នុងទីជិតក្តីឆ្ងាយក្តីទ្រង់តែងយាងទៅកាន់ទីនោះនោះហើយសម្ដែងធម៌ប្រោះបំពេញឧបនិស័យនៃសត្វនោះនោះរហូតដល់សម្រេចមគ្គផលជាន់ខ្ពស់នឹងទៀត តាមឧបនិស័យរៀងរៀងខ្លួនសេចក្តីរៀបរាប់យ៉ាងនេះហៅថាបច្ឆមយាមកិច្ចញាតិញោមពុទ្ធបរិស័ទសូមជ្រាបពុទ្ធកិច្ចទាំង5យ៉ាងដែលអាត្មាភិយពិខុសង្វរៈសីឡោមានសំណាងរៀបរាប់មកនេះមានសេចក្តីស្របគ្នានឹងព្រះបាលីក្នុងភាណវិរៈ ដែលយើងតែងសូត្រថាបពញ្ញហេបណ្ឌបាតញ្ញសាយានហេធម្មទេសនឹងបតោសេភិក្ខុអាវាទាំងអធរតេទេវបញ្ញហានឹងញាតិញោមនឹងឯងបច្ចោសេវកតេកាលេភពៀភពវិលោកនឹងថាតេបញ្ចវិធេកិច្ចេវិសោថេតេ មុនិពង្កវោប្រែជាភាសាខ្មែរយើងថាព្រះសម្មាសម្ពុទ្ធជាអ្នកប្រាជ្ញខ្ពង់ខ្ពស់ទ្រង់ជំរះនៅពុទ្ធកិច្ចទាំងឡាយ 5 យ៉ាងនេះគឺទី 1 ក្នុងបពញ្ញហសម័យទ្រង់ស្ដេចយាងបណ្ឌបាតទី 2 ក្នុងសាយនហសម័យទ្រង់ប្រទានព្រះធម៌ទេសនាទី 3 ក្នុងបតោសសម័យ ទ្រង់ប្រទានអាវាដល់ពួកភិក្ខុសង្ឃទី 4 ពេលអាត្រៀតទ្រង់ដោះស្រាយបញ្ហានៃទេវតាទី 5 ក្នុងបច្ចោសម័យទ្រង់ប្រមាល់មើលឧបនិស័យនៃសត្វលោកដែលមានភពនិងអត់ភពអរិយាបទរបស់ព្រះពុទ្ធក្នុងសម័យដែលព្រះអង្គគង់ប្រជន្មនៅព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើង ចាប់តាំងពីព្រះអង្គបានត្រាស់ដឹងរហូតទៅទល់នឹងព្រះអង្គបរិនិព្វានទៅព្រះអង្គទ្រង់ពំដែលសម្រេចអិរិយាបថគង់នៅចាំព្រះវស្សាក្នុងវត្តណាមួយឬកន្លែងណាមួយជាប់ជានិច្ចរហូតដល់បរិនិព្វាននោះទេញាតិញោមពុទ្ធបរិស័ទប្រុសស្រី ជួនកាលទ្រង់គួងចាំបសាក្នុងព្រៃឬលើភ្នំឬក្នុងស្រុកក៏មានដោយព្រះអង្គយល់ឃើញថាមានប្រយោជន៍ដល់សត្វលោកដោយតទៅនេះដែលអាត្មាភាពនឹងសម្ដែងចាត់ជូនញាតិញោមជាពុទ្ធបរិស័ទទុកជាទីសណ្ដាប់ឲ្យបានជ្រាបថា ពុទ្ធនិវេសនដ្ឋានទីដែលស្ដេចគួងចាំព្រះវស្សាមាន 18 កន្លែងញាតិញោមជាពុទ្ធបរិស័ទកន្លែងដែលព្រះអង្គស្ដេចទ្រង់គួងចាំព្រះវស្សានឹងមាន 18 កន្លែងអាភិបនឹងរៀបរាប់ឲ្យញាតិញោមជាពុទ្ធបរិស័ទបានជ្រាបថាវស្សាទី 1 ទ្រង់គួងនៅនីអិសេបតនមេកទាយវ័នចិត្តក្រុងពីរៀនអសីជាមួយនឹងអបរហន្ត ថ្មី 60 ព្រះអង្គវស្សាទី 2 វស្សាទី 3 វស្សាទី 4 ទ្រង់គួងនៅក្នុងវត្តវេលវ័នចិត្តក្រុងរាជគ្រឹះវស្សាទី 5 ទ្រង់គួងក្នុងកោដាគិរៈសាលានៀព្រៃមហាវ័នចិត្តក្រុងវេសាលីញាតិញោមជាពុទ្ធបរិស័ទ វស្សាទី 6 ទ្រង់គួងនៅនីមគ្គដបបតៈក្នុងដែនមគ្គធៈ
វសាទី7ត្រួងគួងនៅនីតាវតੰងទេវលោកលើបណ្ឌុមណ្ឌលសិលាសណៈដើម្បីប្រទៀននៅសត្តបកៈរណាពិធម្មប្រោះពុទ្ធមេតាវសាទី8ត្រួងគួងនៅក្នុងភេសកលាវ័ន ភេសកលាវ័ននឹងព្រៃដែលនៅខេត្តកតរាជជនបតញោមចពុតបរិស័ទវសាទី9ត្រួងគួងនៅព្រៃបាលេឡាយកៈវសាទី10ទី11ត្រួងគួងនៅក្នុងដងព្រៃចិត្តភូមិព្រៀមឈ្មោះសាឡាយក្រៀមវសាទី12ត្រួងគួងនៅក្រោមដើម ស្ដៅដែលអ្នកលេរុយៈរសាអ្នកលេរុយៈរសាញាតិញោមចពុតបរិស័ទវសាទី13គួងនៅនីភ្នំប៉ាលេឡៃបបតៈវសាទី14ស្ដេចគួងចាំវសាក្នុងចេតវនៈមហាវិហារចិត្តក្រុងសាវត្ថីហើយវសាទី14នេះទៀតសោតក៏ជាវសាដែលព្រះអង្គទ្រង់អនុញ្ញាតឲ្យភិក្ខុដែលបានចាំវសាអស់រយៈពេល3ខែមិនមានដាច់មានសិទ្ធិទទួលក្រាលក្រងនិងអនុមោទនាកឋិនពវសាទី15គួងនៅក្នុងវត្តនិគរធារាមនគរកបិលពស្ត្រដើម្បីប្រោះព្រះញាតិវង្ស វសាទី16ត្រួងគួងនៅក្នុងស្រុកអាឡវីដើម្បីប្រោះអាឡវយៈអាឡវកយៈវសាទី12វសាទី13ដល់19ស្ដេចគួងនៅក្នុងវត្តវេលវនារាមក្រុងរាជិគ្រឹះវសាទី10ដល់ទី20 9ស្ដេចត្រួងគួងចាំវសាក្នុងចេតវនៈមហាវិហារចិត្តក្រុងសាវត្ថីវសាទី30ដល់ទី33 ស្ដេចគួងចាំវសាក្នុងវត្តពពីរាមចិត្តក្រុងសាវត្ថីវសាទី36ដល់ទី40ត្រួងគួងនៅក្នុងវត្តចេតពួនចិត្តក្រុងសាវត្ថីវសាទី43ត្រួងគួងនៅនីស្រុកវេលវក្រៀមព្រះសម្មាសម្ពុទ្ធត្រួងចូលបរិនិព្វានក្នុងព្រះជន្មាយុ 80ឆ្នាំគត់ញាតិញោមចពុតបរិស័ទនៅថ្ងៃ15កើតពេញបូរមីខែពិសាខឆ្នាំម្សាញ់ក្រោមដើមសាលព្រឹកទាំងគូញាតិញោមឆ្នាំម្សាញ់បញ្ញសៈហ្នឹងក្រោមដើមសាលព្រឹកទាំងគូក្នុងឧស្យាននៃមាលកសត្វចិត្តក្រុងកុសេនារី ចង់ទេញាតិញោមចពុតបរិស័ទប្រុសស្រីអាត្មាភាពលើកឡើងអំពីដំណើរដើមតងរឿងរ៉ាវពុទ្ធប្រវត្តតកតងទៅនឹងប្រវត្តរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងសង្ឃឹមថានឹងបានជាប្រយោជន៍នឹងបានជាកតិខ្លះៗដល់ញាតិញោមចពុតបរិស័ទទាំងឡាយដែលជាអ្នកសិក្សាដែលជាអ្នកចង់ដឹងចង់ចេះចង់យល់ ចង់ស្ដាប់នៅប្រធរទេសនាក៏ដូចជាចង់យល់ដឹងឲ្យបានស៊ីជម្រៅតកតងទៅនឹងប្រវត្តិរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងការលើកឡើងរបស់អាត្មាភាពមានការលើសលួសខ្វះចន្លោះនៅអក្ខរៈជាញ្ជនៈព្រះបាលីសេចក្តីអត្ថាធិប្បាយស្រាយបំភ្លឺទៅហើយលើសលួសពុំសមរម្យពុំគប់អព្យាស្រ័យទឹកបតីទឹកចិត្ត ប្រកណ្ណាគុណម្ចាស់និងញាតិញោមសាទៅសប្បុរសប្រុសស្រីដែលជាអ្នកពូកែនៅធម្មសាស្ត្រក៏សូមខន្តីអភ័យទោសដល់អាត្មាភាពដែលជាអ្នកសំដែងនេះផងញាតិញោមពីព្រោះថាការលើកឡើងតកតងទៅនឹងរឿងពុទ្ធប្រវត្តិនេះមានឯកសារខ្លះទៅក៏សំដែងខុសគ្នាបន្តិចបន្តួចតែទោះជាយ៉ាងណាក៏សូមឲ្យញាតិញោមអ្នកសិក្សាសិក្សាស្រាវជ្រាវឆ្វាយយល់ឲ្យបាន ច្រើនអានៅបានច្រើនស្ដាប់ឲ្យបានច្រើនដើម្បីទទួលបាននៅអវ័យដែលថ្មីនឹងចំណេះដឹងដែលថ្មីហើយច្បាស់ឯព្រោះការព្រោះថាការសម្ដែងទៅជួនកាលអាត្មាភាពសម្ដែងទៅចង់ឲ្យតែត្រូវមិនឲ្យឃ្លៀងឃ្លាតចាក់ពុទ្ធដីកាតែការលើកឡើងទៅក៏ទោះជាយ៉ាងណាបើថត់ជួននៅតែមានការភ្លៀងភ្លោតនៅតែមានការភ្លេចជាធម្មតាទេអញ្ចឹងហើយក៏សូមអស់លោកអ្នកពូកែធម្មសាស្ត្រមេត្តាខន្តីអភ័យ
ពុទ្ធប្រវត្តិដោយសង្ខេបបែបខ្លីនេះផងតិចចុះហើយនេះក៏មកវចនៈមកវិញអាត្មាភាពក៏សូមទូលប្រគេននិងជម្រាបដល់ប្រកណ្ណាគុណម្ចាស់ក៏ព្រះអង្គឲ្យបានជ្រាបតាក់ទងទៅនឹងពុទ្ធប្រវត្តិសង្ខេបដើម្បីឲ្យយើងងាយស្រួលចេះចាំទាំងអស់គ្នា រៀបរាប់តាមតាំងពីពេលដែលព្រះអង្គចុះចាប់បដិសន្ធិរហូតដល់ពេលដែលព្រះអង្គទ្រង់បដិនិព្វានគឺព្រះអង្គចុះចាប់បដិសន្ធិឆ្នាំរកាខែអាសាឍថ្ងៃព្រហស្បព្រះអង្គទ្រង់ប្រសូតនៅឆ្នាំចញាតិញោមព្រះអង្គទ្រង់ប្រសូតឆ្នាំចខែពិសាណាឆ្នាំចខែពិសា15កើតពេញបរមីថ្ងៃសុខ ព្រះអង្គទ្រង់ក្រងរាជនៅឆ្នាំឆ្លូវខែអាសាឍណា15កើតពេញបរមីត្រូវនឹងថ្ងៃសៅព្រះអង្គទ្រង់សាងប្រភ្នួរនៅឆ្នាំថោះខែអាសាឍណា15កើតពេញបរមីថ្ងៃព្រហស្បព្រះអង្គទ្រង់បានត្រាស់ដឹងដល់15កើតពេញបរមីខែពិសាឆ្នាំរកាថ្ងៃពុទ្ធ ព្រះអង្គទ្រង់ចូលកាន់បរិនិព្វាននៅថ្ងៃអង្គារ15កើតពេញបរមីខែពិសាឆ្នាំម្សាញ់និងសង្ខេបប៉ុណ្ណឹងញាតិញោមបកណ្ណាកុំចាស់ក៏ព្រះអង្គឲ្យបានជ្រាបដោយសង្ខេបបែបខ្លីប៉ុណ្ណឹងអយ៉ាងអសង្ខេបេណៈសមតាធរទេសនាដែលអាត្មាភាពលើកឡើងអំពីពុទ្ធប្រវត្តិស្ដីអំពីពុទ្ធកិច្ចនិងនិវេសនដ្ឋានរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនិយើង សន្មតថាចាប់ដោយសង្ខេបបែបខ្លីតែប៉ុណ្ណេះឯងអេវង្អបពុទ្ធានុភាវេនៈដោយអានុភាពនៃប្រពុតគ្រប់ព្រះអង្គសព្វធម្មានុភាវេនៈដោយអានុភាពនៃព្រះធម៌ទាំងពួងសព្វសង្ឃានុភាវេនៈដោយអានុភាពនៃព្រះសង្ឃទាំងពួងពុទ្ធរតនង្ធម្មរតនង្សង្ឃរតនង្តិណង្ រតនានាងអានុភាវេនៈដោយអានុភាពនៃប្រតនៈទាំង3គឺពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ចតុរាសីតេសហសធម្មខន្ធានុភាវេនៈដោយអានុភាពនៃប្រធម្មខន្ធ84000ពាន់បដកតយានុភាវេនៈដោយអានុភាពនៃប្រត្រៃ3ដកជីនសាវកានុភាវេនៈ ដោយអានុភាពនៃសាវៈនៃប្រជញ្ញស្រីសัพពេតេរោគារោគទាំងឡាយទាំងពួងនៃអ្នកសัพពេតេភយាភ័យទាំងឡាយទាំងពួងនៃអ្នកសัพពេតេអន្តរាយាអន្តរាយទាំងឡាយទាំងពួងនៃអ្នកសัพពេតេឧបតវិឧបទ្រពទាំងឡាយទាំងពួងនៃអ្នកសัพពេតេទុននិមិត្តានិមិត្តអាក្រក់ទាំងឡាយទាំងពួងនៃអ្នក សព្វេតេអវមង្គលីអបមង្គលទាំងឡាយទាំងពួងនៃអ្នកវិនាសន្តោសូមឲ្យវិនាសបាត់ទៅអាយុវៈធកោសេចក្តីចម្រើនដោយអាយុធនវៈធកោសេចក្តីចម្រើនដោយត្រសិរវៈធកោសេចក្តីចម្រើនដោយសិរីសួស្តីយសវៈធកោសេចក្តីចម្រើនដោយសិរីសួស្តីយសវៈធកោសេចក្តីចម្រើនដោយយោសបរិវាពលវៈធកោសេចក្តីចម្រើនដោយកម្លាំងវណ្ណវៈធកោសេចក្តីចម្រើនដោយពសម្បកាយសុខវៈធកោ សេចក្តីចម្រើនដោយសោកហោនទសពទាសូមឲ្យមានដល់អ្នកឲ្យបានសពសពកាលទុក្ខរោគភយាវេរាសេចក្តីទុក្ខនិងរោគនិងភ័យនិងពៀរទាំងឡាយក្តីសោកាសត្វទោចបតវាសេចក្តីសោកទាំងឡាយក្តីស្រត្រូវនិងឧបទ្រពទាំងឡាយក្តីអនេកាអន្តរាយាពេអន្តរាយទាំងឡាយដែលច្រើនក្តីវិនាសន្តិចតេចសាសូមឲ្យ វិញ្ញាបត្រទៅដោយតេជះនៃអានុភាពមានពុទ្ធានុភាពជាដើមនោះជាយសតិឋានាងលាភាំងសេចក្តីសម្រេចនៃជ័យជំនះក្តីទ្របក្តីលៀបក្តីសោតធិភាខ្ជាងសុខាំងពលាំងសួស្តីក្តីជោគជ័យល្អក្តីសេចក្តីសុខក្តីកំឡាំងក្តីសេរីអាយុចវណ្ណោចពញ្ញៈសេរីក្តីអាយុក្តីពណ៌សម្បល់កាយក្តីភូកាំងវុទ្ធីជាយសវា ភូកសម្បទាក្តីសេចក្តីចម្រើនក្តីមានយុះក្តីសតវាសាចាអាយុប្រមាណ200ឆ្នាំក្តីជីវសិទ្ធិ
ហើយវៀនតុទេសេចក្តីសម្រេចនៃកិរិយាចិញ្ចឹមជីវិតជាសឹកដីទាំងអស់នេះសូមឲ្យមានដល់អ្នកព្រះពុទ្ធដោយអាទិត្យឧត្តមពិតជាងពួកជួនកំចាត់នៅមោហន ហើយចិញ្ចាសពកិលេសទ្រួងថិតនៅលើភ្នំដ៏ឧត្តមវិសេសដាសសត្តចប់កិលេសឲ្យភ្លឺចែកក្នុងលោកាសូមទ្រួងនោះគ្រប់គ្រងយកខ្ញុំផងរវេលាឲ្យបានសឹកគ្រប់គ្នាអស់កាលយូរអង្វែងទៅស្វាខាតថោណាភពផងថ្លាគ្មានសៅមង ជាធរដែលអ្នកផងឃើញច្បាស់ពិតដោយខ្លួនឯងធ្វើនៅសន្តិភាពទុក្ខវិភាពដ៏ចាញ់ចែងគួរបូជាយ៉ាងស្ដែងឲ្យនៅពៀនឲ្យសុខខាសូមធរនុគ្រប់គ្រងយើងខ្ញុំផងរវេលាឲ្យបានសុគ្រប់គ្នាអស់កាលយូរអង្វែងទៅរីព្រះអរិយសង្ឃ ជាបុត្រអង្គព្រះសម្ពុទ្ធលោកស្អាតបរិសុទ្ធងាយចិញ្ចឹមរៀងរាល់ផ្ទះចិញ្ចឹមដោយអាត្មាកិលេសាលះស្រលះសង្គ្រាមក៏លោកលះជ្រះស្រលះបានផ្សេងផ្សានជាអ្នកស្ដាប់អោវាទដែលលោកនាថទ្រង់ទូលមានជាស្រែនៃបុណ្យទានជាអ្នកស្ដាប់អោវាទដែលលោកនាថទ្រង់ទូលមានជាសា ស្រាប់បន្ទានៃជននីសូមសងនោះគ្រប់គ្រងយើងខ្ញុំផងរវេលាឲ្យបានសុគ្រប់គ្នាអកលយូអង្វែងទៅរីព្រះអរិយសង្ឃជាបុត្រអង្គព្រះសម្ពុទ្ធលោកស្អាតបរិសុទ្ធងាយចិញ្ចឹមរៀងរាល់ផ្ទះចិញ្ចឹមដោយអាត្មាកិលេសាលះស្រលះសង្គ្រាមក៏លោកលះជ្រះស្រលះបានផ្សេងផ្សាន រីព្រះអរិយសង្ឃជាបុត្រអង្គព្រះសម្ពុទ្ធលោកស្អាតបរិសុទ្ធងាយចិញ្ចឹមរៀងរាល់ផ្ទះចិញ្ចឹមដោយអាត្មាកិលេសាលះស្រលះសង្គ្រាមក៏លោកលះជ្រះស្រលះបានផ្សេងផ្សានជាអ្នកស្ដាប់អោវាទដែលលោកនាថទ្រង់ទូលមានជាសាវកល្យានស្រាប់បន្ទានៃជននីសូមសងនូវគ្រប់គ្រងយកខ្ញុំផងរវេលាឲ្យបានសុគ្រប់គ្នា អកលយោអង្វែងទៅរោគាជេវៀនតរាយាចឧបន្នាជេឧបត្តវីពុទ្ធាទីអនុភាវេនវិនាសន្តអសេសតោដោយអំណាចត្រៃរតមានពុទ្ធរតជាប្រធានប្រសិនបើកើតមានអន្តធានចងរៃរោគសូមឲ្យវិនាសគពកំសោរោគតាច់ទួចឡើយរតនតយតេជេនកម្មពុជ្ជរតវធង វិរលឹងប៉ាបោតែសន្តិភាវាញ្ជនាយថាដោយតេជះនៃប្រតនត្រ័យទាំងឡាយសូមជានិយនិជននៅក្នុងកម្មពុជ្ជរដល់នៅការលូតលាស់ចម្រើននិងសន្តិភាព